ម្រុំមានដើមកំណើតមកពីជួរភ្នំហេម៉ាឡាយរបស់ប្រទេសឥណ្ឌាដែលគេហៅដើមថាអាព្រុតហេតឬអច្ឆរិយៈគេបានសង្កេតឃើញថារុក្ខជាតិដ៏អស្ចារ្យមួយនេះគឺបានរីកដុះដាលពីពេញនៃពិភពលោកបើតាមការស្រាវជ្រាវបានឲ្យដឹងថាម្រុំគឺមានផ្ទុកជីវជាតិវីតាមីនជាង100មុខនិងសារជាតិជួយការពាររាងកាយមនុស្ស នៅក្នុងនោះក៏មានអង់ទីអុកស៊ីដង់ចំនួន46មុខដោយសារគុណភាពនេះម្រុំគឺអាចកាត់បន្ថយជំងឺបានជាច្រើនម្រុំជួយប្រឆាំងនឹងការរលាកកាត់បន្ថយការស្ត្រេសបង្កើនថាមពលគ្រប់គ្រងជាតិស្ករក្នុងឈាមថែសម្រស់ស្បែកនិងសក់ពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយ ក្នុងនោះប្រទេសកម្ពុជាគឺមានសហគ្រាសមួយ បានកែច្នៃរុក្ខជាតិនេះឲ្យក្លាយទៅជាអាហារបំប៉នដែលមានគុណភាពយ៉ាងមហាសាលសហគ្រាសនេះបានចាប់ផ្ដើមរយៈពេលជាង10ឆ្នាំមកហើយដែលគេហៅឈ្មោះថា What the Tree ឬក៏ What បរមខ្មែរធម្មជាតិជាសហគ្រាសមួយដែលមានផលិតផលជាច្រើន ដើម្បីងាយស្រួលនិងជាជម្រើសសម្រាប់អតិថិជន។